បាទជំរាបសួរខ្ញុំបាទឈ្មោះរស់ផនិតជាប្រធានលេខាធិការដ្ឋាននៃគណៈអសតការីរាជធានីភ្នំពេញថ្ងៃនេះខ្ញុំមានចំណាប់អារម្មណ៍សប្បាយរីករាយមែនទែនដែលបានចូលរួមកម្មវិធីផ្សព្វផ្សាយស្ដីពីក្រមសីលធម៌អសតការីនិងច្បាប់អ្នកប្រកបជីវៈសុខាបាលនៅក្នុងកម្មវិធីផ្សព្វផ្សាយនេះដែរពិតជាមានសារៈសំខាន់មែនទែនព្រោះដោយសារកម្មវិធីនេះបានចែករំលែកជាផ្សព្វផ្សាយនៅច្បាប់នានាជូនទៅអសតការីដើម្បីពួកគាត់បានទទួលនៅអ្វីដែលជាផលប្រយោជន៍ក៏ដូចជាគោលការណ៍ឲ្យគាត់បានដឹងជៀសវាងគាត់ប្រព្រឹត្តខុសឆ្គងទៅលើវិជ្ជាជីវៈរបស់គាត់ហើយលើពីនេះក៏បានជួយពួកគាត់ដើម្បីពង្រឹងក្នុងការផ្តល់សេវាជូនប្រជាពលរដ្ឋបានត្រឹមត្រូវដែរជាចុងក្រោយខ្ញុំបាទសូមថ្លែងអំណរគុណដល់សាកលវិទ្យាល័យក៏ដូចជាខាងគណៈអសតការីថ្នាក់ជាតិក៏ដូចជាគណៈអសតការីភូមិភាគដែលបានចូលរួមបង្កើតកម្មវិធីនេះឡើងដើម្បីផ្ដល់ឱកាសផ្សព្វផ្សាយច្បាប់ក៏ដូចជាបទដ្ឋានតិយុត្តនានាទៅកាន់អសតការីសូមអរគុណ